សួស្តីទាំងអស់គ្នាវីដេអូនេះដែរលោកគ្រូនឹងបង្រៀនទាំងអស់គ្នាពីវិធីសាស្ត្រនៃការកំណត់ភេទចេញមកដោយស្វ័យប្រវត្តិឧទាហរណ៍នៅពេលដែលលោកគ្រូបញ្ចូលឈ្មោះទី1លោកគ្រូចង់បានភេទស្រីក៏បានឬក៏ភេទប្រុសក៏បានដែរតើដើម្បីធ្វើបានយើងធ្វើវាដោយរបៀបណាហើយយើងប្រើប្រាស់រូបមន្តអ្វីខ្លះដើម្បីអាចកំណត់វាបាន ដើម្បីកំណត់ភេទចេញមកដោយស្វ័យប្រវត្តិបានទាំងអស់គ្នាត្រូវប្រើរូបមន្តខាងក្រោមដែលលោកគ្រូបានដាក់ឲ្យឃើញនេះឯងគឺយើងត្រូវប្រើប្រាស់រូបមន្ត3បញ្ចូលគ្នាគឺរូបមន្ត if, len ក៏ដូចជា trim ទាំងអស់គ្នាបានស្គាល់ហើយទាក់ទងទៅនឹងរូបមន្ត if គឺយើងប្រើដើម្បីកំណត់លក្ខខណ្ឌលក្ខខណ្ឌយើងស្រីប្រុសនឹងឯងចំណែកឯ len ក៏ដូចជា trim គឺថ្មីសម្រាប់អ្នកទាំងអស់គ្នាហើយមើលទៅដើម្បីដឹងឲ្យច្បាស់ទាក់ទងទៅនឹងរូបមន្ត len ក៏ដូចជា trim លោកគ្រូនឹងឧទាហរណ៍ឲ្យឃើញ len គឺជារូបមន្តមួយដែលយើងប្រើដើម្បីរាប់តួអក្សរឬក៏ចំនួនអក្សរនៅក្នុង cell ដែលយើងបានបញ្ចូលចំណែកឯ trim គឺជារូបមន្តមួយដែលយើងប្រើដើម្បីលុបបំបាត់ space ឬក៏ដកឃ្លាមិនយើងនឹងឧទាហរណ៍លោកគ្រូដាក់រូបមន្ត len មួយបានលោកគ្រូសេ len ចូលបន្តមកទៀតយើងដឹងហើយតួអក្សរដែលលោកគ្រូបានវាយបញ្ចូលនឹងមាន3គឺ L E N មាន3មែនទេលោកគ្រូបញ្ជាក់ឲ្យអ្នកទាំងអស់គ្នាយើងគ្រាន់ដាក់សញ្ញាស្មើមកហើយយើងវាយ len ចូលបាទបន្តមកទៀតទាំងអស់គ្នាគ្រាន់តែ select ទៅលើចំនួនអក្សរដែលអ្នកទាំងអស់គ្នាបានវាយបញ្ចូលវិញទៅហើយយើង enter ទៅហើយទាំងអស់គ្នានឹងឃើញចំនួនអក្សរដែលពាក្យថា len នឹងហើយគឺមាន3អក្សរណាចំណែកឯ trim វិញឧទាហរណ៍នៅពេលដែលលោកគ្រូសរសេរ trim ចូលណាបាទបន្តមកទៀតលោកគ្រូច្រឡំដៃលោកគ្រូដកឃ្លា2ដង1 2មានន័យថាកន្លែងនេះបើសិនជាយើងប្រើប្រាស់រង្វាន់ len រាប់ច្បាស់ជា6ហើយឧទាហរណ៍នៅពេលដែលលោកគ្រូប្រើ len ម្ដងទៀតណាស្មើឲ្យ len បាទពេលដែលយើងប្រើ len select ទៅលើ trim enter មកបន្តទៀតទាំងអស់គ្នាឃើញលេខ6ហើយតាមពិតទៅ trim នឹងពាក្យតែ4អក្សរទេមិនបញ្ចេញ6ដោយសារតែលោកគ្រូបានដកឃ្លានៅក្នុងនឹង2ដងតោះនេះអូខេដើម្បីកាន់តែច្បាស់នឹងទាំងអស់គ្នាត្រូវប្រើប្រាស់រង្វាន់ trim ដើម្បីលុបបំបាត់ space នឹងចាំមើលណាឧទាហរណ៍នៅខាងលើ trim នេះលោកគ្រូបានដកឃ្លា2ដងមែនទេចាំមើលណាលោកគ្រូលុបចោលវិញគឺយើងគ្រាន់តែប្រើប្រាស់រង្វាន់ trim នឹងបាទពេលដែលយើងប្រើរង្វាន់ trim ហើយយើង select ទៅលើ trim ដែលលោកគ្រូបានវាបញ្ចូលជាមួយនឹង space 2ដងនឹងយើង enter បន្តមកទៀតយើងប្រើប្រាស់ len នឹងបញ្ជាក់ឧទាហរណ៍ស្មើឲ្យ len ម្ដងវិញបាទហើយយើង select ទៅលើ trim ខាងក្រោមដែលយើងបានប្រើរូបមន្តមិញហ្នឹងហើយ enter មកឃើញចេញ4វិញទាំងអស់គ្នាដោយសារតែលោកគ្រូបានប្រើប្រាស់រង្វាន់ trim ដើម្បីលុប space ខាងលើនេះចោលហើយពេលដែលលោកគ្រូប្រើ len ម្ដងទៀត select ទៅលើ trim ខាងក្រោមវានឹងចេញតែ4អក្សរទេសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ទៅលើរូបមន្តទាំងពីរហ្នឹង len យើងប្រើដើម្បីរាប់តួអក្សរដែលមាននៅលើ cell ដែលយើងបានបញ្ចូលនៅក្នុង cell ចំណែកឯ trim គឺយើងប្រើដើម្បីលុបបំបាត់ space នៅពេលដែលយើងចុច space ចុចអីច្រឡំកន្លែងណាមួយចឹងទៅណាអូខេឥឡូវយើងងាកមកមើលរូបមន្តធំរបស់យើងវិញគឺយើងត្រូវប្រើ3រូបមន្តនឹងបញ្ចូលគ្នាដើម្បីអាចកំណត់ភេទចេញដោយស្វ័យប្រវត្តិបាននៅពេលដែលយើងបញ្ចូលឈ្មោះឧទាហរណ៍នៅកន្លែងនេះជាដើមពេលដែលលោកគ្រូប្រើប្រាស់ len នេះយើងប្រើប្រាស់ len នៃឈ្មោះនេះអញ្ចឹងវារាប់តួអក្សរហ្នឹងហើយបើសិនជាតួអក្សរទាំងអស់ហ្នឹងទៅដកនឹង len trim មានថាទៅដកឲ្យចំនួនអក្សរនៃ trim ហ្នឹងវាលុប space ឲ្យចោលអស់ហើយបន្តទៀតបើសិនជាវាស្មើ1ឲ្យវាចេញភេទស្រីតែបើសិនជាស្មើ2ឲ្យចេញភេទប្រុសចុះបើសិនអត់ស្មើឲ្យវិញមានថាយើងអត់បានបញ្ចូលតន័យឬក៏តន័យយើងខុសអីចឹងទៅវានឹងចេញសញ្ញាសួរដោយដែលលោកគ្រូបានដាក់រូបមន្តឲ្យឃើញចឹងអូខេដើម្បីធ្វើបានឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាយើងគ្រាន់តែឈរកន្លែង six ណាដើម្បីធ្វើបានហើយយើងផ្អែកស្មើមកយើងប្រើរូបមន្ត if បន្តទៀតទាំងអស់គ្នាបើកវងកញ្ចក់មួយទៀតមកយើងទៅដាក់ len មួយទៀតមកបាទយើងបើកវងកញ្ចក់មកពេលដែលយើងប្រើ len នឹងហើយយើងគ្រាន់តែ select កន្លែងឈ្មោះនេះ select រួចហើយទាំងអស់គ្នាត្រូវបិទវងកញ្ចក់ពេលដែលយើងបិទវងកញ្ចក់យកវាទៅដកឲ្យ len trim ណាបាទទៅដកឲ្យ len ហើយយើងបើកវងកញ្ចក់ហើយយើងសេ trim ចូលទៅបាទពេលដែលយើងសេ trim ចូលហើយ len trim នៃឈ្មោះនឹងដដែលមានថាទៅដកឲ្យ trim នៃឈ្មោះនឹងណាហើយយើងបិទវងកញ្ចក់ទៅពេលដែលយើងបិទរួចហើយទាំងអស់គ្នាត្រូវបិទវងកញ្ចក់ពីរទៀតដោយសារតែយើងប្រើ if ផងប្រើដែលអូ sorry ណាដោយសារតែអ្នកទាំងអស់គ្នាប្រើ len ឬក៏ប្រើ trim អញ្ចឹងយើងត្រូវបិទពីរដងទៀតមកហ្នឹងហើយពេលដែលយើងបិទចឹងហើយស្មើឲ្យបានទាំងអស់គ្នានេះដោយដែលលោកគ្រូបានដាក់ឲ្យមើលស្មើឲ្យ1បន្តទៀតបើសិនជាស្មើ1ខមាមកចូលដល់ value is true លទ្ធផលទទួលបានឲ្យវាចេញភេទស្រីទៅតรงកន្លែងហ្នឹងណាឧទាហរណ៍លោកគ្រូបើកធ្មេញកណ្ដៅមកលោកគ្រូសេ female ចូលណាបាទក្រោយពីយើងសេចូលហើយយើងបិទធ្មេញកណ្ដៅវិញមកបន្តទៀតយើងខមាមួយទៀតមកដាក់លក្ខខណ្ឌផ្ទុយលក្ខខណ្ឌផ្ទុយគឺយើងប្រើ if ដដែលដូចតែគ្នាទេកុំឲ្យខាតយើង copy មកណាហ្នឹងហើយកុំឲ្យខាតពេលយើងណាយើង copy ទៅបាទ copy ត្រឹមហ្នឹងទៅ control C ហោ control V មកបាទបន្តមកទៀតតេតងកន្លែងទៅនេះយើងដូរកន្លែងលេខ1នេះយើងដាក់លេខ2ចំណែកឯភេទស្រីនេះយើងដាក់តា male ទៅបានហើយណាបាទបន្តមកទៀតខមាមួយទៀតមកលក្ខខណ្ឌផ្ទុយ ចុះបើសិនជាខុសពីស្រីឬក៏ប្រុសនៅពេលដែលលោកគ្រូអត់បញ្ចូលទិន្នន័យឬក៏លោកគ្រូបញ្ចូលទិន្នន័យខុសពីឈ្មោះអញ្ចឹងឲ្យវាចេញសញ្ញាសួរបើកគ្មានកណ្ដាលមកយើងដាក់សញ្ញាសួរតែមួយចេះក៏បានណាឥឡូវលោកគ្រូឧទាហរណ៍ឲ្យមើលហ្នឹងហើយបន្តទៀតយើងចប់អស់ហើយយើងបិទវង់ក្រចកពីរដងមកដោយសារតែយើងប្រើ if ពីរដង enter ចេញលទ្ធផលហើយណានេះដោយសារតែលោកគ្រូអត់បានបញ្ចូលឈ្មោះក៏ដូចជានៅពេលដែលលោកគ្រូបញ្ចូលឈ្មោះអត់ដឹងឯណាណីអញ្ចឹងវាចេញសញ្ញាសួរឃើញបែបហ្នឹងណាឧទាហរណ៍ហេទាំងអស់គ្នា OK ដើម្បីឲ្យកាន់តែច្បាស់ហ្នឹងលោកគ្រូបញ្ចូលឈ្មោះម៉េចឲ្យចេញភេទស្រីបញ្ចូលឈ្មោះយ៉ាងម៉េចឲ្យចេញភេទប្រុសដើម្បីបញ្ចូលបានគឺទាក់ទងទៅនឹង space នឹងឯងឧទាហរណ៍នៅពេលដែលលោកគ្រូបញ្ចូលឈ្មោះមួយសានពិសីឧទាហរណ៍លោកគ្រូបញ្ចូលសានបន្តមកទៀតបើសិនជាអ្នកទាំងអស់គ្នាចង់បានភេទស្រីសានពិសីមែនទេអញ្ចឹងទាំងអស់គ្នាត្រូវដកឃ្លាចំនួន2ដង1 2ហេបន្តទៀតទាំងអស់គ្នាសេពិសីចូលបាទហើយទាំងអស់គ្នា enter មកឃើញទេឃើញចេញ female ទាំងអស់គ្នាបន្តមកទៀតបើសិនជាអ្នកទាំងអស់គ្នាចង់បានជាភេទប្រុសវិញអញ្ចឹងទាំងអស់គ្នាត្រូវដកឃ្លា3ដងឧទាហរណ៍លោកគ្រូសរសេរពាក្យថាសា1 2 3បន្តទៀតលោកគ្រូសេកុសល enter ណាអឺអត់ចេញនេះផងលោកគ្រូចេះថា OK លោកគ្រូអត់តន់ធ្វើម៉េចមិញលោកគ្រូមិនតន់អូសចម្លើយមកទេឃើញទេឃើញចេញភេទប្រុសហើយទាំងអស់គ្នាអញ្ចឹងចាំណាវិធីសាស្ត្រនៃការធ្វើយើងត្រូវបើចង់បានភេទស្រីដកឃ្លា2ដងមកបើចង់បានភេទប្រុសដកឃ្លា3ដងមកនឹងចេញដូចអ្វីដែលយើងបានកំណត់តោះនេះទាំងអស់គ្នា OK វិធីសាស្ត្រនៃការកំណត់ទាក់ទងទៅនឹងឲ្យវាចេញភេទដោយស្វ័យប្រវត្តិលោកគ្រូមានតែប៉ុណ្ណឹងឯងសង្ឃឹមថាអ្នកទាំងអស់គ្នាតាមតនរូបមន្តដែលលោកគ្រូបានពន្យល់ហើយជួបគ្នានៅវីដេអូក្រោយទៀតណាអរគុណចំពោះការតាមដាន។ ព័ត៌មានបន្ថែមនៃវគ្គសិក្សាផ្ទាល់និងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ069 966 356និងមួយខ្សែទៀត098 866 356ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ។